ទំព័រ weather.com សប្តាហ៍នេះអាកាសធាតុនៅប្រទេសកម្ពុជានឹងហក់ឡើងខ្ពស់ដល់កម្រិតគ្រោះថ្នាក់ពោលគឺ3ថ្ងៃចុងសប្តាហ៍សីតុណ្ហភាពនឹងឈានដល់40អង្សាសេឯណោះ We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកតាមការព្យាករណ៍សីតុណ្ហភាពចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃព្រហស្បតិ៍គឺឈានដល់39អង្សាសេហើយកម្ដៅនឹងឡើងដល់ចំណុចកំពូលនៅថ្ងៃសុក្រសៅរ៍និងអាទិត្យពោលគឺ3ថ្ងៃនេះសីតុណ្ហភាពនឹងហក់ឡើងដល់40អង្សាសេសីតុណ្ហភាពបែបនេះត្រូវបាន weather ចាត់ថ្នាក់ថាឈានដល់កម្រិតគ្រោះថ្នាក់ពណ៌ក្រហមហើយព្រោះវាអាចប៉ះពាល់ដល់សុខភាពមនុស្សយ៉ាងធ្ងន់ធ្ងរអាកាសធាតុនៅកម្ពុជាក៏មិនខុសពីតំបន់មួយចំនួននៅប្រទេសថៃដែរពោលគឺសីតុណ្ហភាពបានហក់ឡើងដល់39ឬ40អង្សាហើយក្រុមអ្នកជំនាញថៃប្រមាណថារលកកម្ដៅនឹងបន្តវាយប្រហារថែមទៀតដោយមិនទាន់ធូរស្រាលឆាប់ៗនេះទេជាមួយគ្នានេះនាយកដ្ឋានអតនិយមថៃព្យាករណ៍ថាសន្ទុះកម្ដៅនឹងឡើងដល់កម្រិតពណ៌ក្រហមដល់27ខែមេសាក្នុងខេត្តចំនួន15មិនត្រឹមប៉ុណ្ណឹងអំឡុងពេលមេឃក្តៅខ្លាំងថៃក៏រកឃើញអាការៈចំនួន3ដែលកើតឡើងខ្លាំងបំផុតលើប្រជាជនរបស់ខ្លួនផងដែរនោះគឺឈឺក្បាលទល់លាមកនិងរមូលក្រពើការស្ទង់មតិដែលធ្វើឡើងចន្លោះថ្ងៃទី1ដល់ថ្ងៃទី4ខែមេសាបានបង្ហាញថាអ្នកឆ្លើយសំណួរមានអាការៈឈឺក្បាលចំនួន 21 កណ្ដាសញ្ញា 9% ទល់លាមក 13 កណ្ដាសញ្ញា 6% និងរមូលក្រពើ 12 កណ្ដាសញ្ញា 7%